ជនជាតិចិនបានក្លាយជាទេសចរលេខ1ដែលមកលេងស្រុកខ្មែរច្រើនជាងជនជាតិដទៃក្នុងរយៈពេល4ខែដើមឆ្នាំ2019នេះសេចក្តីរាយការណ៍ពីក្រសួងទេសចរផ្សាយឲ្យដឹងកាលពីថ្ងៃសុក្រសប្តាហ៍មុនថាទេសចរចិនមកស្រុកខ្មែរមានចំនួនជិត700,000នាក់គិតពីខែមករាដល់ខែមេសាពោលគឺកើនជាង 35% បើគិតអំពីចំនួនទេសចរបរទេសមកលេងស្រុកខ្មែរសរុបទេសចរចិនមានចំនួនលើសទេសចរដទៃគឺមានចំនួនជាង36%នៃទេសចរបរទេសសរុបប្រមាណជិត2លាននាក់រាប់ពីខែមករាដល់ខែមីនាឆ្នាំ2019នេះទីភ្នាក់ងារព័ត៌មានចិនសិនហួរកាលពីពេលថ្មីៗនេះបានដកស្រង់សម្ដីរដ្ឋមន្ត្រីក្រសួងទេសចរខ្មែរលោកថងខុនចុះផ្សាយថាកម្ពុជារំពឹងនឹងតេទៀងទេសចរចិនឲ្យបាន3លាននាក់ក្នុងឆ្នាំ2020ហើយឆ្នាំ2025ឲ្យបាន5លាននាក់ក្រៅពីតេទៀងទេសចរនិងរូបិយប័ណ្ណចិនដែលថានឹងជួយដល់សេដ្ឋកិច្ចជាតិទេសចរចិនក៏ខ្លាយជាបញ្ហាឥតឈប់ឈរដល់សង្គមខ្មែរជាពិសេសនៅតាមទីក្រុងទេសចរកំសាន្តមួយចំនួនដូចជានៅខេត្តប្រសិទ្ធអនុកែបកំពតកោះកុងជាដើមអគ្គស្នងការដ្ឋាននគរបាលជាតិបានចេញសេចក្តីថ្លែងការណ៍សេចក្តីរាយការណ៍កាលពីថ្ងៃទី7ខែឧសភាថាជនជាតិចិនជាជនជាតិប្រព្រឹត្តអុក្រិតកម្មនិងជាជនជាតិរងគ្រោះដោយអុក្រិតកម្មច្រើនជាងគេនៅស្រុកខ្មែរក្នុងរយៈពេល4ខែដើមឆ្នាំ2019នេះបើពិនិត្យអំពីកំណើនអំពើអុក្រិតកើតមានក្នុងចំណោមទេសចរបរទេសក្នុងចំណោមជនល្មើសច្បាប់341នាក់ដែលប៉ូលីសចាប់បាន241នាក់ជាជនជាតិចិន49នាក់ជាជនជាតិយួន26នាក់ជាជនជាតិថៃ4នាក់ជាជនជាតិកូរ៉េខាងត្បូងនិង3នាក់ជាជនជាតិអាមេរិកាំងរហូតមកទល់ពេលនេះពលរដ្ឋខ្មែរសឹងតែកន្លះនគរទៅហើយបាននាំគ្នាត្អូញត្អែអំពីជនជាតិចិនដែលមានខ្លះមករកស៊ីលក់ដូរដោយខ្មែរម្ចាស់ប្រទេសកាត់មុខកាត់មាត់មិនគោរពច្បាប់ទម្លាប់ប្រពៃណីខ្មែរបង្កចលាចលរំខានដល់សន្តិសុខរបស់ប្រជាពលរដ្ឋខ្មែរដោយជាប្រព្រឹត្តបទអក្រក់តាមប្រព័ន្ធអ៊ីនធឺណិតប្រើប្រាស់គ្រឿងញៀនលបែងស៊ីសងផឹកស៊ីស្រវឹងដេញវាយកាប់ចាក់គ្នាហើយខ្លះទៀតដើរស្រាតកណ្ដាលវាលយ៉ាងអនាធិបតេយ្យឥតខ្មាស់អៀនតាមប្រទេសក្នុងសង្គមសហគមន៍អាស៊ានមានតែស្រុកខ្មែរទេដែលជនជាតិចិនហ៊ានប្រព្រឹត្តដូចនេះដោយឥតកោតក្រែងកាលពីចុងឆ្នាំ2018ភ្នាក់ងារមានសមត្ថកិច្ចក្រសួងមហាផ្ទៃក៏ធ្លាប់បានបណ្ដេញជនជាតិចិនចំនួន232នាក់ក្នុងនោះមានស្រី38នាក់ចេញពីកម្ពុជាដោយពាក់ព័ន្ធនឹងករណីឆោបោកគំរាមកំហែងនិងជំរិតទារប្រាក់តាមប្រព័ន្ធទូរគមនាគមន៍ VOIP ទៅកាន់ប្រទេសចិនវិញសេចក្តីរាយការណ៍ពីនាយកដ្ឋានអន្តរប្រវេសន៍ឲ្យដឹងថាចាប់តាំងពីឆ្នាំ2014មកសមត្ថកិច្ចបានឃាត់ខ្លួននិងបណ្ដេញជនបរទេសទៅប្រទេសកំណើតវិញសរុបចំនួនជិត 15,000 នាក់ក្នុងនោះមានស្រីជាង 2,500 នាក់ហើយពួកគេភាគច្រើនជាជនជាតិចិន។